ក្នុងចំណោមមនុស្សស្រីមួយរយអូនជាអ្នកធ្វើឲ្យអារម្មណ៍បងញាប់ញ័រដងស្រលាញ់តាំងពីថ្ងៃដំបូងទើបស្គាល់ចង់តែប៉ះពាល់ចង់តែថើបថ្ពាល់រលងអូនកាយវិការសម្រឹកពីមាយាទរូបសម្បត្តិក៏ស្អាតគ្មានអ្នកណាប្រៀបអូនសម្ដីសម្ដៅនិយាយផ្អែមទន់ភ្លន់កែវភ្នែកស្រទន់ភក្ត្រាមានមន្តសណ្ដំអូនតាមរងយូរហើយអូនជាមនុស្សស្រីបងប្រាថ្នាអាចទេបើបងចង់សុំជីវ៉ាសុំស្នេហាសុំរៀបការសានគ្រួសារសុំមេត្តាផងណាថ្លៃស្រឡាញ់អូនមិនមែនមួយម៉ោងមិនមែនមួយថ្ងៃមិនមែនមួយខែមិនមែនមួយឆ្នាំគឺមួយជីវិតកូនប្រដាំក្នុងប្រាំហាត់និយាយពីងពិនចេញពីបេះដូងស្នាមញញឹមដល់ក្តីសង្ឃឹមចាំលើកទឹកចិត្តអូនគ្រប់ពេលស្នេហ៍ថាថេស្បាត់ជូនមីមេឃមានថ្ងៃប្រុសប្រែដល់ចាស់រៀងខ្លួនក្នុងមួយជាតិនេះមានតែនួនល្អងបងគ្រប់គ្រាន់ពេកហើយចំណោមមនុស្សស្រីមួយរយអូនជាអ្នកធ្វើឲ្យអារម្មណ៍បងញាប់ញ័រដងស្រលាញ់តាំងពីថ្ងៃដំបូងទើបស្គាល់ចង់តែប៉ះពាល់ចង់តែថើបថ្ពាល់រលងអូនកាយវិការសម្រឹកពីមាយាទរូបសម្បត្តិក៏ស្អាតគ្មានអ្នកណាប្រៀបអូនសម្ដីសម្ដៅនិយាយផ្អែមទន់ភ្លន់កែវភ្នែកស្រទន់ភក្ត្រាមានមន្តសណ្ដំអូនតាមរងយូរហើយអូនជាមនុស្សស្រីបងប្រាថ្នាអាចទេបើបងចង់សុំជីវ៉ាសុំស្នេហាសុំរៀបការសានគ្រួសារសុំមេត្តាផងណាថ្លៃស្រឡាញ់អូនមិនមែនមួយម៉ោងមិនមែនមួយថ្ងៃមិនមែនមួយខែមិនមែនមួយឆ្នាំគឺមួយជីវិតកូនប្រដាំក្នុងប្រាំហាត់និយាយពីងពិនចេញពីបេះដូងស្នាមញញឹមផ្ដល់ក្តីសង្ឃឹមចាំលើកទឹកចិត្តអូនគ្រប់ពេលស្នេហ៍ថាថេស្បាត់ជូនមីមេឃមានថ្ងៃប្រុសប្រែដល់ចាស់រៀងខ្លួនក្នុងមួយជាតិនេះមានតែនួនល្អងបងគ្រប់គ្រាន់ពេកហើយសុំនៅក្បែរអូនអស់មួយជីវិតប៉ុណ្ណឹងគ្រប់គ្រាន់សម្រាប់បងពេកហើយបាទមានបាទនេះ
ៃសន្យាថាមិនក្បត់ត្រូវចាំពីសន្យាណាអូនសន្យាបានតែថាយើងស្រឡាញ់គ្នាសន្យាបានតែថាយើងមិនបែកគ្នាស្រឡាញ់គ្នាស្មោះក្តីស្នេហ៍មិនប្រែទៅណាយើងនឹងកាន់ដៃគ្នារហូតណាជីវ៉ាអបសាយើងណាក៏យើងត្រូវស៊ូទ្រាំខំអត់អន់ធន់ក្តីស្នេហ៍មួយនេះMr. Pia on the mix.